ទស្សនិកជននៅថ្ងៃទី23ខែសីហាឆ្នាំ2019ម្សិលមិញនេះនិស្សិតកាកបាទក្រហមកម្ពុជានៃសាកលវិទ្យាល័យមេគង្គកម្ពុជាប្រមាណជាជាង100នាក់បានស្ម័គ្រចិត្តនៅក្នុងការបរិច្ចាគឈាមបាទនៅក្នុងប្រធានបទដំណក់ឈាមនៃក្តីសង្ឃឹមនិងរៃអង្គាសថវិកាជួយដល់មន្ទីរពេទ្យគន្ធបុប្ផាលោកជំទាវពុំច័ន្ទទីនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជាបានមានប្រសាសន៍ថាការបរិច្ចាគឈាមជាកាយវិការមនុស្សធម៌ដ៏ល្អបំផុតរបស់សប្បុរសជនព្រោះឈាមបានជួយអាយុជីវិតរបស់មនុស្សដែលត្រូវការឈាមចាំបាច់ដូចជាស្ត្រីសម្រាលបុត្រអ្នកជួបគ្រោះថ្នាក់ចរាចរណ៍ឬក៏អ្នកជំងឺផ្សេងៗទៀតដោយមិនថានៅក្នុងកលៈទេសៈណានោះទេលោកជំទាវបន្តថាការបរិច្ចាគឈាមមិនបង្កមានផលប៉ះពាល់ដល់សុខភាពទេផ្ទុយទៅវិញអ្នកបរិច្ចាគឈាមអាចដឹងពីស្ថានភាពសុខភាពរបស់ខ្លួនហើយអាចព្យាបាលបានទាន់ពេលវេលាលោកជាបណ្ឌិតសុកពោប្រធានមជ្ឈមណ្ឌលជាតិផ្ដល់ឈាមបានមានប្រសាសន៍ថាអ្នកបរិច្ចាគឈាមត្រូវមានអាយុចាប់ពី16ដល់60ឆ្នាំទម្ងន់ចាប់ពី45គីឡូក្រាមឡើងទៅអេម៉ូក្លូប៊ីនមានពី 12.5 នៅក្នុង100មីលីលីត្រឈាមសម្ពាធឈាមពី10ទៅ14និងអាចធ្វើការបរិច្ចាគ3ខែម្ដងសម្រាប់បុរសនិង4ខែម្ដងសម្រាប់ស្ត្រីលោកជាបណ្ឌិតបានបន្តថាការបរិច្ចាគឈាមមិនត្រឹមតែអាចជួយអាយុជីវិតអ្នកដទៃទេប៉ុន្តែអ្នកបរិច្ចាគឈាមនឹងទទួលបានអត្ថប្រយោជន៍មកវិញគឺកាត់បន្ថយជំងឺមហារីកកាត់បន្ថយការលើសជាតិដែកដែលធ្វើឲ្យប៉ះពាល់ដល់ថ្លើមនិងលំពេងធ្វើឲ្យប្រសើរឡើងនៅសុខភាពបេះដូងបន្ថយនៅការឡើងទម្ងន់និងដាច់សរសៃឈាមក្នុងខួរក្បាលលោកបានធេរ៉ូសកលវិទ្យាធិការនៃសាកលវិទ្យាល័យមេគង្គកម្ពុជាបានឲ្យដឹងដែរថាកម្មវិធីនេះធ្វើឡើងដើម្បីឲ្យនិស្សិតដែលជាយុវជនកម្ពុជាបានចូលរួមធ្វើសកម្មភាពមនុស្សធម៌សម្រាប់ជាតិធ្វើឲ្យនិស្សិតបានបង្ហាញនូវសេចក្តីស្រឡាញ់ការលះបង់និងលើកទឹកចិត្តចំពោះជនរងគ្រោះឬក៏អ្នកជំងឺដែលត្រូវការឈាមចាំបាច់មានសង្ឃឹមរស់បន្តនិងដើម្បីបង្ហាញពីការគិតគូរពីសុវត្ថិភាពខ្លួនឯងមិត្តភ័ក្តិក្រុមគ្រួសារនិស្សិតដែលបានចូលរួមបរិច្ចាគឈាមសុទ្ធតែបានបង្ហាញស្រដៀងគ្នាថាហេតុដែលពួកគេចូលរួមបរិច្ចាគឈាមនៅពេលនេះគឺដើម្បីជួយដល់ជនដែលត្រូវការឈាមជាបន្តដើម្បីមានជីវិតបន្តហើយពួកគេថាការជួយសង្គមមានវិធីសាស្ត្រច្រើនប៉ុន្តែការវិការដ៏ល្អបំផុតនោះគឺការបរិច្ចាគឈាមព្រោះបានជួយដល់ជីវិតមនុស្សដោយមិនប្រកាន់ជាតិសាសន៍ពណ៌សម្បុរសាសនាឬក៏និន្នាការនយោបាយនោះឡើយហើយថ្ងៃនេះខ្ញុំបានមកផ្ដល់ឈាមខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តដែលបានជួយដល់ប្រជាជនយើងដែលប្រជាជនយើងខ្វះឈាមអីចឹងចាហើយខ្ញុំចង់ឲ្យដល់និស្សិតយើងដែលមានសុខភាពល្អអីបានផ្ដល់ឈាមដល់ប្រជាជនយើងនៅប្រទេសខ្មែរមួយគ្នានឹងពិតជាល្អហើយបានល្អមូលហេតុដែលខ្ញុំបរិច្ចាគឈាមពីព្រោះខ្ញុំចង់ផ្ដល់ឈាមដល់អ្នកធ្វើការឈាមព្រោះដែលច្បាស់ព្រោះក្នុងប្រទេសកម្ពុជាយើងវាសម្បូរទៅដោយអ្នកដែលថាអ្នកធ្វើការឈាមអញ្ចឹងយើងត្រូវតែបរិច្ចាគឈាមដល់អ្នកខ្វះខាតដើម្បីឲ្យពួកគាត់ទទួលបានឈាមយើងហើយគាត់ទៅសង្គ្រោះជីវិតពួកគាត់ដើម្បីឲ្យរួចផុតពីការបាត់បង់ជីវិតយើងសូមអ្នកទាំងអស់គ្នាបើថាមានចំណារអារម្មណ៍ក្នុងការបរិច្ចាគឈាមយើងចូលរួមបរិច្ចាគឈាមដើម្បីឲ្យសុខភាពយើងឬកាលណាយើងបរិច្ចាគឈាមទៅដូចយើងបង្កើតឈាមថ្មីនៅក្នុងខ្លួនយើងធ្វើឲ្យសុខភាពកាន់តែល្អទៅអញ្ចឹងខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាធ្វើមិនចែកជួយសង្គមដល់គ្នាធ្វើឲ្យចែកម្លែកឈាមយើងដែលយើងមិនដែលបរិច្ចាគហ្នឹងយើងថាបរិច្ចាគទៅវាមិនជាបញ្ហាអីគឺយើងបរិច្ចាគទៅវាធម្មតាអញ្ចឹងអារម្មណ៍យើងសួរធម្មតាតែយើងត្រូវឲ្យសង្គមយើងរីកចម្រើនយើងចាប់ដើមខ្លួនយើងទៅអញ្ចឹងយើងត្រូវបរិច្ចាគឈាមដល់គ្នាបាទសូមអរគុណទី1យើងឃើញថាការបរិច្ចាគឈាមគឺវាជួយដល់សង្គមគឺយើងជួយផ្នែកធំទៅសង្គមព្រោះថានៅតាមទីពេទ្យសពថ្ងៃគឺពងខ្វះខាតឈាមអញ្ចឹងហើយដល់ពេលយើងម្នាក់ៗគួរតែបរិច្ចាគឈាមព្រោះខ្ញុំ
ពួកខ្ញុំអត់ដែរបរិច្ចាគឈាមពីមុនមកទេអញ្ចឹងទៅខ្ញុំចង់បរិច្ចាគឈាមដើម្បីជួយសង្គមហើយវាជួយបរិច្ចាគឈាមអាចមានផលប្រយោជន៍ច្រើនដូចជាយើងបានកាតមួយហើយសម្រាប់ដល់ពេលយើងមានបញ្ហាឬក៏អីទៅយើងអាចយកកាតហ្នឹងទៅដូរយកឈាមយើងមកវិញបានហើយទៅយើងពេលដែលយើងបរិច្ចាគឈាមហើយយើងអាចលូតលាស់ឈាមដែលថ្មីថ្មីអាចធ្វើឲ្យយើងមានសុខភាពល្អសូមបញ្ជាក់ថាពេញមួយឆ្នាំ2018កន្លងទៅមជ្ឈមណ្ឌលជាតិផ្ដល់ឈាមកម្ពុជាទទួលបានឈាមទូទាំងប្រទេសបានចំនួន 83,984 ផ្លោងនៅក្នុងនោះនៅរាជធានីភ្នំពេញមានចំនួន 58,397 ផ្លោងយ៉ាងណាក៏ដោយជារៀងរាល់ឆ្នាំតម្រូវការឈាមនៅតែបន្តកើនឡើងទោះបីជាមានការចូលរួមច្រើនពីសំណាក់អ្នកបរិច្ចាគយ៉ាងណាក្តីហើយបើគិតជាតួលេខរួមមានត្រឹមតែ 25% ប៉ុណ្ណោះនៃប្រជាជនទូទាំងប្រទេសកម្ពុជាដែលចូលរួមបរិច្ចាគឈាមដោយស្ម័គ្រចិត្ត